ដំណឹងល្អរៀបរៀងដោយលោកយូហាននេះជាសាច់រឿងដំងបំផុតមួយអំពីប្រជិលរបស់ព្រះយេស៊ូវហើយនៅក្នុងបញ្ចប់នៃការកំពីនេះយើងនឹងបានដឹងថាការកំពីនេះចេញមកពីបុគ្គលចំណិតអាម្នេរបស់ព្រះយេស៊ូវដែលគេស្គាល់ថាជាសិស្សដែលព្រះយេស៊ូវស្រឡាញ់លោកបង្ហាញខ្លួនជាច្រើនដងនៅក្នុងសាច់រឿងហើយមានការជជែកដេញដោលខ្លះថា តើជាលោកយូហានកូនលោកសេបាដេជាសិស្សម្នាក់ក្នុងចំណោមសិស្ស12នាក់ឬក៏ជាយូហានណាម្នាក់ទៀតដែលរស់នៅក្នុងក្រុងយេរូសាឡិមហើយគេបានស្គាល់នៅក្នុងក្រុមជំនុំជួនកាលថាជាយូហានឬក៏ជាអ្នកចាស់ទុំមិនថាជាយូហានណាមួយឡើយប៉ុន្តែការគម្ពីរនេះតំណាងឲ្យសិខីភាពដែលគាត់ខើញផ្ទាល់ភ្នែកហើយបានតាក់តែងយ៉ាងល្អក្នុងគូលបំងមួយច្បាស់លាស់ដែលគាត់លើកឡើងលើចិត្តចុងបញ្ចប់ លោកយ៉ូហានមានប្រសាសថាជាសាច់រឿងនិពន្ធឡើងគឺដើម្បីឲ្យអ្នករកគ្នាបានជឿថាព្រះយេស៊ូវពិតជាព្រះមេស្ស៊ីហើយឲ្យអ្នករកគ្នាដែលជឿបានជីវិតដោយសារព្រះនាមព្រះអង្គលោកយ៉ូហានជឿថាព្រះយេស៊ូវដែលអ្នកអាននៅក្នុងកម្មវិធីនេះគឺជាបុគ្គលម្នាក់ដែលពិតនឹងមានជីវិតហើយជឿទៀតថាទ្រុងអាចផ្លាស់ប្តូរជីវិតរបស់អ្នកជារៀងរហូតបាន រចនាបົດអិច្កាន់គម្ពីនេះពិតជាអស្ចារ្យណាស់នៅបេកណ្ណាដំបូងកាន់គម្ពីនេះចាប់ផ្ដើមជាមួយកំណាព្យនិងសាច់រឿងខ្លីមួយដែលមានសាច់រឿងជាបន្តបន្ទាប់ជាចរន្តទៀតស្ដេចពីការធ្វើទីសមគាល់ដ៏អស្ចារ្យរបស់ព្រះយេស៊ូវដែលនាំឲ្យមានភៀបចំរងចម្រាស់កាន់តែចរើនហើយស្ថានភាពឡើងកម្ដៅបំផុតពេលទ្រង់ធ្វើទីសមគាល់ដ៏អស្ចារ្យបំផុតដោយប្រោសឡាសាឲ្យរួចឡើងវិញហើយការនេះនាំឲ្យមានភៀបចំរងចម្រាស់បំផុតរហូតដល់អ្នកដឹកនាំអ៊ីស្រាអែលសម្ដេចចិត្តធ្វើគុតព្រះយេស៊ូវ ហើយហេតុការណ៍នេះចូលទៅដល់ប្រធានដាលទៀតនៃការគម្ពីរនេះព្រោះចម្ពោះទាំងនេះបដោតទៅលើរឿងត្រីចុងក្រោយនិងព្រះបន្ទូលចុងក្រោយរបស់ព្រះយេស៊ូវទៅកាន់ពួកសិស្សរបស់ទ្រង់ព្រមទាំងព្រឹត្តិការជាបន្តបន្ទាប់ដូចជាការចាប់ខ្លួនការកាត់ទោសការសក្ដិតនិងការរស់ឡើងវិញរបស់ទ្រង់ការគម្ពីរនេះរួមបញ្ចូលអវសានកថានៅក្នុងវីដេអូនេះយើងបដោតទៅលើផ្នែកតែពាក្យគម្ដីដំងងប៉ុណ្ណោះការគម្ពីរនេះចាប់ផ្ដើមជាមួយសេចក្តីបដាម្ដែលមានពីរផ្នែក ផ្នែកទីមួយជាគំណាប់ចាប់ដើមការដម្បងមានព្រះបន្ទូលសម្ដៅទៅលើការគម្ពីលោកកបាទជាពេលដែលព្រះបានបង្ការរបស់សពសារពើជាមួយព្រះបន្ទូលរបស់ទ្រង់ឥឡូវពីសម្ដីរបស់មនុស្សម្នាក់ស្ដែងចិញពីបុគ្គលនោះប៉ុន្តែយើងក៏បញ្ចូលនូវគណិតនិងឆានទេៈរបស់បុគ្គលនោះផងដែរដូច្នេះយូហាននិយាយថាព្រះបន្ទូលរបស់ព្រះបានគង់នៅជាមួយព្រះមានន័យថាជាអង្គទីផ្សេងគ្នាប៉ុន្តែព្រះបន្ទូលនោះឯងជាព្រះមានន័យថាទ្រង់ជាព្រះពេលយើងពិចារណាលើស្ដីអាអាងនេះ ក្រោយមកទៀតនៅក្នុងគម្ពីណាបយើងឮថាព្រះបន្ទੂនេះបានត្រឡប់ទៅជាមនុស្សនៅក្នុងព្រះយេស៊ូបន្ទាប់មកលោកយ៉ូហានបន្ទោដដកស្រង់ខ្សែរឿងចេញពីគម្ពីនិខេម៉ានងដោយនិយាយថាព្រះយេស៊ូជារឿងអបោសុតរបស់ព្រះនៅកណ្ដាលចំណោមយើង ព្រះពរតែមានពេញដោយសេចក្តីល្អដែលបានរេរៀយពីលើហឹបនៃសេចក្តីសញ្ញាបានទ្រឡប់ជាមនុស្សនៅក្នុងព្រះយេស៊ូដែលនាំទៅរកសេចក្តីអស្ចារ្យចុងក្រោយរបស់ទ្រង់ថាព្រះដ៏ពិតទៅមືអងរបស់អ៊ីស្រាអែលមានព្រះពរបៃដានិងព្រះរាជបុត្រាដែលបានទ្រឡប់ជាមនុស្សដើម្បីបោសសម្ដែងព្រះពរបៃដាដល់ពួកយើងក្នុងពេលដែលយើងពិចារណាលើសេចក្តីអស្ចារ្យដ៏បំផ្លាស់បំប្រែចិត្តយ៉ាងនេះបន្ទាប់មកយើងលើសាច់រឿងមួយអំពីរបៀបដែលលោកយ៉ូហានបាបទីស្បាញ់ជួព្រះយេស៊ូជាអ្នកដឹកដំបូង ហើយបន្តមកទៀតគាត់បាននាំមនុស្សផ្សេងទៀតឲ្យជួបទ្រងនិងខ្លាយចិសិសរបស់ទ្រងម្ដងម្នាក់ម្ដងម្នាក់ពេលមនុស្សជួបព្រះយេស៊ូពួកគេប្រកាសខ្លាំងៗចេញពីគំនិតរបស់គេថាទ្រងជានរណា ហើយនៅក្នុងជំពូកមួយនេះព្រះយេស៊ូវបានទទួលងារចំនួន7ងារងារទាំងនេះជាលិបចំយើងសម្រាប់សិក្សាស្រឡាញ់ទាំង7របស់យ៉ូហានក្នុងការតតែងកាន់គម្ពីរនេះឡើងប៉ុន្តែរួមគ្នាវាក៏បញ្ជាក់ជាស្តីអាងមួយទីផងដែរថាព្រះយេស៊ូវដែលជាមនុស្សសត្វសាស្ត្រមកពីភូមិណាសារ៉េតរូបនេះគឺជាស្ដេចនិងជាព្រះមេស្ស៊ីទ្រង់ជាគ្រូនៃសរុបអ៊ីស្រាអែលហើយទ្រង់ជាព្រះបុត្រានៃព្រះដែលនឹងសុគតសម្រាប់អំពើបាបពិភពលោក នេះជាស្ត្រីអាហាងដ៏ធំមួយអំពីមនុស្សមនោមនៈហើយលោកយូហានបានបន្តអコントរ៉ូលស្ត្រីអាហាងនេះតាមរយៈសាច់រឿងផ្សេងនៅក្នុងជំពូកទី2រហូតដល់ជំពូកទី12ជំពូកទាំងអស់នេះមានលំនាំគោលមួយដូចគ្នាព្រះយេស៊ូវនឹងធ្វើជាទីសំគាល់ឬធ្វើជាស្ត្រីអាហាងមួយអំពីអងត្រង់ផ្ទាល់ហើយវានឹងនាំឱ្យមានការយល់ច្រឡំនឹងភាពចំរងចម្រាស់ដូច្នេះនៅក្នុងចុងបញ្ចប់នៃសាច់រឿងនេះមួយមនុស្សត្រូវធ្វើការសម្ដែងចិត្តជ្រឿលៗថាតើព្រះយេស៊ូវជេរណាជំពូកពួកគេ ភ្នែកដំបូងបង្រហាញអំពីចំនួនរបស់ព្រះយេស៊ូវជាមួយស្ថាប័នសាជាយូដាចំនួន4ហើយនៅក្នុងករណីនេះមួយមួយព្រះយេស៊ូវបញ្ញាញថាទ្រង់ជាអធិនេយ្យចះ display ដែលតំណាងឲ្យស្ថាប័ននោះព្រះយេស៊ូវចូលរួមពិធីមង្គលការហើយស្រាក៏បានអស់ហើយព្រះយេស៊ូវក៏ប្រែទឹកនៅក្នុងពីងដែលមានចំនួនសរុបប្រហែលជា455លីត្រឲ្យคลាយជាស្រាដ៏ឆ្ងាញ់ហើយលោកចៅមហានយីទៅកាន់គូនកំឡោះថារីអៃណេវិញមដេចក៏ទូកស្រាឆ្ងាញ់មកទូលលើដូច្នេះ ហើយនេះជាការពិតមួយប៉ុន្តែយូហានហៅការអចានិតាទីសំគាល់ដំบูรងរបស់ព្រះយេស៊ូនៃមួយយ៉ាងទៀតវាជានៅក្នុងអត្រុកមួយដែលបើកសងដែងអំពីអ្វីមួយដែលតាកទងទៅនឹងព្រះយេស៊ូដូចជាលោកអេសាយធ្លាប់មានប្រសាសថាប្ររិយាចនៅក្នុងព្រះមេស្ស៊ីនឹងដូចជាពិធីជប់លៀងដ៏ធំមួយដែលមានស្រាឆ្ងាញ់ឆ្ងាញ់ជាច្រើនដូច្នេះទីសំគាល់អចារ្យដំងនេះបើកសងដែងពីឫសសុបរោះនៃព្រះរិយាចរបស់ព្រះយេស៊ូ បន្ទាប់មកព្រះយេស៊ូវយាងចូលក្នុងព្រះវិហារនៅក្រុងយេរូសាឡិមជាទីដែលពេទីមេដឹងផែនដីគួរតែប្រ삽គ្នាហើយព្រះជាម្ចាស់នឹងបានជួបជាមួយរិះរបស់ទ្រង់ហើយព្រះយេស៊ូវអាងអំពីអំណាចរបស់ទ្រង់ចំពោះស្ត្រីនោះគឺការបណ្ឌិញអ្នកប្រដោប្រាការបញ្ឈប់ដល់វាយយ៉ាងបោជាហើយនៅពេលដែលអ្នកដឹកនាំព្រះវិហារគំរាមកំហែងទ្រង់ព្រះអង្គមានព្រះបន្ទូលថាចូលបំផ្លាញព្រះវិហារនេះចុះហើយខ្ញុំនឹងសង់វាឡើងវិញនៅក្នុងពេល3ថ្ងៃ ព្រះយេស៊ូវក៏កំពុងតែអាងថាការសុគតជាយ៉ាងបូជាដែលចិត្តមកដល់របស់ទ្រង់គឺជាទីដែលផ្ទៃមេឃនិងផែនដីនឹងប្រសពគ្នាយ៉ាងពិតប្រាកដព្រះกายទ្រង់ដែលនឹងត្រូវគេសំឡាប់គឺជាអតិន័យដំណាងឲ្យព្រះវិហារនៅឯង បន្តមកទៀតព្រះយេស៊ូវបានជជែកពេញមួយយប់ជាមួយរ៉ាប៊ីម្នាក់ឈ្មោះនីកូដេមដែលគិតថាព្រះយេស៊ូវដូចជាគាត់ដែរគឺជារ៉ាប៊ីនិងជាគ្រូម្នាក់ទៀតសម្រាប់អ៊ីស្រាអែលប៉ុន្តែព្រះយេស៊ូវមានព្រះបន្ទូលថាអ៊ីស្រាអែលត្រូវលើសពីគ្រូម្នាក់ដែលមានព័ត៌មានថ្មីៗទៅទៀតគឺថាអ៊ីស្រាអែលត្រូវការដួងចិត្តថ្មីនិងជីវិតថ្មីឬទ្រង់មានបន្ទូលដោយផ្ទាល់ថាប្រសិនបស់មនុស្សមិនកើតជាថ្មីទេគេមិនអាចមើលឃើញព្រះរាជរបស់ព្រះជាម្ចាស់បានឡើយ ព្រះយេស៊ូវជាថាមនុស្សបានជាប់នៅក្នុងសំណាញ់នៃភាពអ াত্ম ានិយមនិងអំពើបាបដែលនាំទៅរកសេចក្តីស្លាប់ប៉ុន្តែទ្រង់ក៏ជ្រាបផងដែរថាព្រះជាម្ចាស់ស្រឡាញ់ពិភពលោកនេះដូច្នេះទ្រង់គង់នៅទីនេះដើម្បីប្រទានដល់មនុស្សនូវកំណោតថ្មីនិងឱកាសនៃជីវិតមួយថ្មីព្រះយេស៊ូវក៏យាងចេញពីទីនេះទៅទិសខាងកើតហើយទ្រង់ទៅដល់អណ្ដូងដ៏ពិសិដ្ឋមួយដែលជាជិតជាមួយស្រីសាសាមារីមនៀដែលមិនមែនជាសាសយូដាហើយពួកគេក៏ចាប់បាននយាយអំពីទឹកដែលព្រះយេស៊ូវយកមកប្រើជានិច្ចធៀបសម្រាប់អង្គទ្រង់ផ្ទាល់ ព្រះអម្ចាស់មានព្រះបន្ទូលថាទ្រង់មកដើម្បីប្រទានទឹករស់ដែលអាចคลายជាប្រភពនៃជីវិតអស់កលជានិច្ចនៅក្នុងគម្ពីយូហានពាក្យនេះសម្ដៅទៅលើគុណភាពនៃជីវិតមួយថ្មីជាជីវិតដែលពេញដោយសេចក្តីស្រឡាញ់ដ៏អស់កលរបស់ព្រះហើយវិជាជីវិតមួយដែលអាចប្រាថ្នបាននៅលើនឹងនៅស្ថិតស្ថេរតទៅថ្ងៃខាងមុខក្រោយមកទៀតលោកយូហានបានបង្កើតនូវបំណងសាច់រឿងមួយទៀតដែលបានកើតឡើងក្នុងអំឡុងនៃថ្ងៃបុណ្យដ៏ពិសិដ្ឋទាំង4របស់សាសយូដាឬក៏ពិធីបុណ្យ ជាថ្មីទៀតព្រះយេស៊ូវបានប្រារព្ធរូបភាពដែលតាក់ទងទៅនឹងពិធីបុណ្យដើម្បីอ้างអានអំពីអង្គទ្រង់ផ្ទាល់ជាដំបូងព្រះយេស៊ូវប្រោះមនុស្សខួនម្នាក់ឲ្យបានជានៅថ្ងៃឈប់សំរាដែលនាំឲ្យមានការជំរងចម្រាស់ជាមួយអ្នកដឹកនាំសាសនាយូដាអំពីការធ្វើការនៅថ្ងៃសំរាហើយព្រះយេស៊ូវមានបន្ទូលថាជាព្រះវរបិតាទ្រង់ទេដែលកំពុងធ្វើការនៅថ្ងៃឈប់សំរាដូច្នេះព្រះអង្គក៏ធ្វើដែរ ហើយពួកគេកាត់យល់អត្តន័យរបស់ទ្រង់ថាទ្រង់កំពុងតែហៅព្រះថាជាព្រះဝိបាករបស់ខ្លួនដោយលើកខ្លួនស្មើនឹងព្រះដូច្នេះពួកគេចង់សម្លាប់ទ្រង់សាច់រឿងបន្ទាប់កាត់ឡើងក្នុងអំឡុងថ្ងៃបុណ្យរំលងជាពិធីមួយដែលរំលឹកអំពីសាច់រឿងនៃដំណើទៅរកសេចក្តីភាពដោយទទួលទៀនអាហារកូនឈាមនំប៉ាំងនិងស្រាជានិមិត្តរូបហើយព្រះយេស៊ូក៏ធ្វើសេចក្តីសញ្ញាដោយប្រទានអាហារដល់មនុស្សរាប់ពាន់នាក់ដែលនាំឲ្យមនុស្សសុភមនំប៉ាំងកាន់តែច្រើនពីទ្រង់ហើយបន្ទាប់មកព្រះយេស៊ូបន្តអះអាង ត្រង់ជាលំប៉ាងដ៏ពិតហើយបើពួកគេបរិភោគត្រង់នោះពួកគេនឹងរកឃើញជីវិតអស្ចារ្យចនិចហើយការនេះធ្វើឲ្យមនុស្សជាច្រើនអន់ចិត្តហើយក៏ឈប់ដើរតាមត្រង់ទៅក្រោយមកនេះគឺជាបណ្ដុំសាច់រឿងមួយដែលកើតឡើងនៅក្នុងក្រុងយេរូសាឡិមអំឡុងពេលថ្ងៃបុណ្យបារម្ភដែលរំលឹកអំពីសាច់រឿងនៃការដើរត្រាច់ចរនៅវាលរហស្ថានរបស់អ៊ីស្រាអែលជាពេលដែលព្រះបានដឹកនាំពួកគេជាមួយដុំពពកនិងដុំភ្លើងហើយប្រទានទឹកដល់ពួកគេនៅឯវាលរហោស្ថានព្រះយេស៊ូវក្រោកឈរនៅក្នុងព្រះវិហារហើយត្រង់ឆ្លៃឡើងថា បោជុនណាស្រេចទឹកចូលមកកាន់ខ្ញុំហើយផឹកចុះហើយក្រោយមកត្រង់មានបន្ទូធាតាខ្ញុំជាពលឫបំភ្លឺពិភពលោកត្រង់កំពុងអះអាងថាជាប្រវត្តិមានបំភ្លឺរបស់ព្រះនិងជាអํานวยសង្គ្រោះជីវិតរបស់ព្រះចំពោះប្រជារាស្រ្តត្រង់ហើយមនុស្សខ្លះជឿនឹងដើរតាមត្រង់តែអ្នកផ្សេងអាអន់ចិត្តហើយអ្នកខ្លះទៀតព្យាយាមធ្វើกฏត្រង់សម្រាប់ការលើកដំកើងខ្លួនទាំងនោះ តែឥឡូវអំពីបទិបិត្បងចុងក្រោយគឺក្នុងអំឡុងថ្ងៃបន់ហានូកាដែលមានន័យថាការឧទ្ទិសឡើងវិញវាតាកទងទៅនឹងរបៀបដែលលោកយូដាម៉ាកេប៊ីបានបកសម្អាតរូបសំនាចចេញពីព្រះវិហារហើយញែកវាជាទីបរសុទ្ធម្ដងទៀតហើយព្រះយេស៊ូវយាងចូលទៅក្នុងតំបន់ព្រះវិហារហើយមានបន្ទូថាទ្រង់ជាមាណែដែលព្រះបានញែកជាអង្គបរសុទ្ធហើយប្រាប់ទៀតថាទ្រង់ជាព្រះដពុតដែលព្រះវត្តមានរបស់ព្រះសន្តិទ្ធនៅទ្រង់ក៏មានបន្ទូថាខ្ញុំនឹងព្រះវរបិតាគឺតែមួយផងដែរ កាន់នេះធ្វើអ្នកដឹកនាំក្រុងយេរូសាឡិមខឹងសំ ባ តើពួកគេបង្កើតផែនការធ្វើគុតព្រះយេស៊ូឲ្យទ្រង់ក៏ចេញពីទីនោះចំនួនទាំងអស់នេះឡើងកំដៅខាងបំផុតនៅក្នុងទីសម្គាល់ដល់អចារ្យចុងក្រោយព្រះយេស៊ូលើដំណឹងថាឡាសាជាសម្លាញ់របស់ទ្រង់ធ្លាក់ខ្លួនឈឺធ្ងន់តែគ្រូសាសនាគាត់ຮູ້នៅចិត្តក្រុងយេរូសាឡិមដែលនេះជាអត្យវរណៈមួយសម្រាប់ព្រះយេស៊ូព្រះយេស៊ូអាចនៅឲ្យឆ្ងាយដើម្បីការពារជីវិតរបស់ទ្រង់តែទ្រង់ស្រឡាញ់ឡាសាដូច្នេះពេលដែលទ្រង់លើដំណឹង ហើយទ្រងហៅគាត់ឲ្យមានជីវិតចេញពីភ្នោទាំងជ្រៀបថាហើយការនេះនឹងនាំឲ្យទ្រងបាត់បងប្រជិលទ្រងដំណឹងពីទីសម្គាល់ដល់អចារ្យនិសាយភីយ៉ាងលឿនហើយដូចជាអ្វីដែលព្រះយេស៊ូវបានជ្រៀបថានឹងកើតឡើងពួកអ្នកដឹកនាំក្រុងយេរូសាឡិមលើដំណឹងនេះហើយចាប់ផ្ដើមរួមកំណត់គ្នាដើម្បីធ្វើกฏទ្រងដូច្នេះទ្រងជីសត្វលាចូលទៅក្នុងក្រុងយេរូសាឡិមក្នុងនាមជាស្ដេចអ៊ីស្រាអែលដែលត្រូវបានប៉ះដោយអ្នកដឹកនាំនៃក្រុងនោះ ដូចនេះពាក្យកណ្ដាដំបងនៃការគម្ពីយូហានបញ្ចប់ជាមួយសាច់រឿងនេះស្ដេចពីព្រះយេស៊ូវកំពុងលះបងប្រជានទ្រងដល់សារតែទ្រងស្រឡាញ់មិត្តភ័ក្ររបស់ទ្រងជាការបិទនេះក៏ជាសញ្ញាមួយសំដៅទៅលើជើងឆ្កាងដែលយើងនឹងសិក្សាបន្ថែមទៀតនៅក្នុងវីដេអូបន្ទាប់ផងដែរជារួមមុខនេះជាពាក្យកណ្ដាដំបងនៃការគម្ពីដំងល្អរបស់លោកយូហាន